tạm tông riêng ca chạp luôn nhạc bộ sai mạch đá ra khi ông chạm tay thầm một hai lời chạm không thì thả lúc mạch đá ra con chia đạm sạt một bay mà đã là Campuchia đài là on trang chết khi là cũng squal chỉ có sai sắp của Maroc mà một rách nên Australia chỉ làm quạt dây tức quạt chia đạm sạt là họ ngồi quạt tại đầu từ là tập bắt sao chiều mới chụp được tại vừa rồi robot và âu câu câu hơn nữa khắng nè cứ tập bắt quát chỉ phải cứ tiệm toàn từ nâng cao sao chiều bòn bài xì song cam chia cá liên đôi của quạng cam chia nè cá chui đồ của nung của cam chia cá chạm chụp rất nè tiếng Anh nâng hai đào quạt trào lao từ lửa tập quạt sao chưa bao giờ đó nâng toàn trong tới hay chiếm xe nó cứ cùng cùng lối pháo này là nó bị đầu nó nâng trong tới thưa ở là bỏ ở cầu nôn xài nó bị ở từ tôi bán thì bị phú tiếng Anh nâng đôi chờ đây bao mục và crop bao cụ bây giờ trong giới thao còn hai nhà phía bạn crop lưu thao phía bỏ បងប្អូនមានដែរមុខរបរទាំងអស់ហ្នឹងសម្រាប់យកមកចិញ្ចឹមឆ្នាំពួកវាចិញ្ចឹមកណបពួកវាចិញ្ចឹមមន្ត្រីពួកវាយកបានលុយនឹងខ្លះមកទិញចំណោយស្រង់ជ័យអីឲ្យរបស់ខ្មែរសម្រាប់ធ្វើការបោកប្រាស់ហើយនិយាយទៅគឺថាអានោះវាសតរបររស់ស៊ីរបស់ពួកវាហើយនឹងនិយាយទៅគឺបាក់ពួកអាមន្ត្រីគណបពាជាជន ដែលវារួមតែងនេះជាផ្សេងគឺថាមនុស្សនៅជុំជុំវិញនេះហ្នឹងហើយយើងដឹងហើយដែលតាក់ទងធំជាងគេគឺលីយ៉ុងផាត់ហ្នឹងហើយដែលអាមេរិកទៅតាក់អាមេរិកយ៉ាក្នុងជីខ្មៅប្រមាណហ្នឹងហើយថែមមួយថ្ងៃហ្នឹងអញ្ចឹងបងប្អូនដឹងហើយអញ្ចឹងហើយរបស់ហ៊ុនសែននេះអើកូនមានហ្នឹងណាអើកូនដូចយ៉ាកូនគឺវាទទួលយកបានទេបងប្អូនមួយចំនួនហ្នឹងតែធ្លាប់និយាយថាខ្ញុំកូនឡើងមកគាត់បើជាឪគាត់មួយហ្នឹងវាបានទៅរៀននៅក្រ
bal quan ban ot te ta manuh dae kmien kamnat ru sa ta au chi cham ru sa cham hoy a nai trâu ban lieng khu bal doy chong kaum pu communist che tiet ta rien nang meik na ko bo ot te sai da nga kim chmuon a kim chmuon vi mo rien nang sui da vi mo nang sui da a lau te mus phiep ka yang mai pe vi lang kan amnat sua vi yo pte ហើយរីខ្ញុំជឿនឹងដើរតាមប្រទេសស្វីសអីស្វីសនឹងដូចជាប្រទេសមហាល្អថាសួរនៅនោះបាទយើងគិតថាបណ្ដាសួរថាពេញជំនួនវាយកតាមហ្នឹងយល់ទេអត់ទេផលប្រយោជន៍វាធំជាងផលប្រយោជន៍ប្រទេសជាតិនឹងប្រជាជនគេដឹងតែមិនថាវាមិនដឹងវាជាជនមានរស់នៅយ៉ាងម៉េចអាមណាស់វាអញ្ចឹងដែរមិនថាវាមិនដឹងថាប្រជាជនខ្មែររស់នៅយ៉ាងម៉េចសុភាពបាជំនាបសួរជាមួយជំនាបសួរ បងមើលទៅស្វាហើយយកហ្នឹងណារ៉េនប៉ែនបាទហ្នឹងហើយវាសួរបងខ្លួនអត់គ្នាបាទវាសួរហ្នឹងហើយវាចាត់ទុកប្រយោជន៍គ្រួសារវាខ្លួនវានឹងវាធំជាងផលប្រយោជន៍ប្រទេសជាតិហ្នឹងពលរដ្ឋខ្ញុំពុះវាអាចដាក់ឈ្មោះគាត់ទេទោះបីវាទៅរៀននៅឋានមេឃណាក៏វាអត់យកអាកម្រិតអស់ហ្នឹងយកមកប្រកបវាហ្នឹងឃើញទេតាំងពីមិនដែលវាឡើងមកកាន់អំណាចមកយាយថាវាអារឹងវាចាប់ ຈັບຈຽງເອົາເວີ້ທີຍັງເຄີຍມີດາສຽແສນນະອັດຈັບແນ່ປະຊັງຈັບຢູ່ວິຊົນສົມໄປດາຄ្មេងໆດາຖືການງານປະຕິຖານກໍວິຈັບໄດ້ນະບໍ່ໄປຖ້າດອລເລື່ອງປະປະຊັງຖືນະໂຍບາຍປະຊັງລະບົບວີຕະດາອຳນາດປີລະບົບວີສົມໄປດາຄ្មេងໆດາຖືການສໍາລັບປະໂຍຍຮ່ວມເລື່ອງປະຕິຖານສໍາລັບຕ້ອງອັດຄືອັດມີປຽກປອນໃນນະໂຍບາຍກໍຄູວິຈັບໄດ້ນະຫມູ່ນັ້ນວີອັດຄູຈຽງເອົາວີຕະຕິດນັ້ນ ແລະបើវាមានគួរជាងអស់វាណាអូខេលើកលែងទៅណាវាមិនដល់ផ្នែកហ្នឹងទេអញ្ចឹងក្លែងមកទុកមិនតារាវិញអ្នកជាប្រសាទទៅចាប់ហ្នឹងខ្ញុំឃើញសានទុចច្រើនណាស់តែចេញស្រីថ្លែងការទៀមទាដោះលែងហើយនិយាយគេខឹងសម្បាមែនតើណាពីព្រោះនៅស្រុកខ្មែរយើងហ្មងហើយឥឡូវវាអស់ប្រសាទប្រឆាំងអស់ហើយចូលដូចនៅអាក្រេងជើងថាសូវៀតមិននៅចិនណាឥឡូវមិននៅអ៊ីរ៉ង់អីហ្នឹងយាយបងមិនឃើញដូចអាក្រេងជើងឃើញមានតែប្រសាទរបស់រដ្ឋាភ
ແລະລະທະວິບາກວຽນໃສກໍປູຕິນລໍໃສກໍປູຕິນຕຶ້ນະໂດຍຈັນໃສກໍຊີຈິນປິງຕຶ້ນໃສກໍຊີຈິນປິງລໍນະລະລະອີຣັງຈັ່ງນະໃສກໍອີສຣາເອລນັ້ນອາກໍຄິດຕະກໍໃບສາດນະໃສກໍອາເມຣິກນັ້ນອາກໍໃບສາດໃສກໍອາຣົບນັ້ນອາກໍໃບສາດມີພວກພີ້ອາພວກຈາມອິດສະລາມຊຸນນິຍົມນັ້ນໄດ້ຕໍາຕື້ມີຕາອີຣັງໄດ້ ជាមេអរិយភាវរៈកាប់លុយពុកលោកធំទៅណាអញ្ចឹងអាប្រព័ន្ធឃោសនាមែនលេងទេណាបងប្អូនយើងងាប់រស់ដោយសារមេរបស់ងំហើយនឹងអាប្រព័ន្ធឃោសនាដែលគេរៀបចំឲ្យយើងដឹងយើងនឹងអញ្ចឹងយើងទទួលបានប៉ុណ្ណឹងយើងចេះបានប៉ុណ្ណឹងហ្នឹងអារឹងអញ្ចឹងឯស៊ូពលរដ្ឋអ៊ុក្រែនណាពលរដ្ឋស៊ីមើលមួយមួយវាចោតឲ្យអ៊ុក្រែនសិតតាអាយ៉ងអឺរ៉ុបណា សត្វតាពួកអរិយវាបកើតពួកអាណាស៊ីថ្មីណាដែលជាសត្រូវរបស់សៀវៀតអញ្ចឹងវាត្រូវឈ្លានពៀនឯងឡាក់ឡាក់មិនដឹងជាវាយកកំណត់នឹងមកវិណាហើយវាបកើតផ្លេះដើម្បីបំផ្លាញគេបន្តិចគេដូចអាអូកូនតកូនហ៊ុនអញ្ចឹងជាងមើលផ្សាយអញ្ចឹងមានបាត់បងផលប្រយោជន៍ប្រទេសជាតិណាឥឡូវសុខខ្មែរយើងឃើញមានទេសចរឯណាបរទេសឯណាគេទៅគុកទឹកគុកដី ហើយគេថាមកពីកូវីដសេដ្ឋកិច្ចពិភពលោកវាគ្មានទេអាសេដ្ឋកិច្ចពិភពលោកវាមានបញ្ហារហូតហ្នឹងប៉ុន្តែគេនៅតែរស់គេនៅតែដើរគេនៅតែដើរលេងនៅតែមានលុយចាយហ្នឹងវាមើលថៃមើលម៉ាឡេណាមើលថៃទេសចរមកមួយឆ្នាំប្រមាណលានមើលម៉ាឡេទេសចរមួយឆ្នាំប្រមាណលានលោកអែរផតគេអត់មានយន្តហោះគេសឹងរហូតតែកន្លែងដើរម្បានហើយវិញងាប់អើយមកស្ងាត់ជ្រាបណាឯងសួរថាមូលហេតុអី ប្រទេសយើងនឹងវាអន់ណាស់ទៅតែទឹកដីដូនតាយើងនឹងវាទៅក្រិចវាអត់ល្អទៅតែបាទទៀតបើទីយកមកទេមែនទេមកពីអាមនុស្សដឹកនាំនឹងវាអាក្រក់មិនមែនប្រទេសយើងវាអាក្រក់ទៅក្រិចទេតែសារពួកអាមេដឹកនាំពួកអាមន្ត្រីរាជការតាមការរាជការរៀបចំទុកដាក់ប្រទេសគ្រប់គ្រងប្រទេសពួកអារងវាក៏អាក្រក់ហើយវាក៏ក្រិចវាអត់កំណត់ហ្នឹងហើយវាធ្វើពួកគេមិនអាចមកបានណាអាហ្នឹងចឹងណាយើងមិនចេះរៀបចំប្រទេស អញ្ចឹងមកគេអត់មកហ្នឹងហ្នឹងហើយអញ្ចឹងទៅយើងឃើញគាត់ទៅទេហើយចង់បញ្ជាក់ថាពួកវានេះវាដឹងថាហ្នឹងវាត្រូវនិយាយហ្នឹងត្រូវស្រាវជ្រាវរឿងការដូចជារៀងលួយកបពួកចាប់ចម្រិតបលបាយស៊ីសងផ្សេងៗសពបែបយ៉ាងនៅស្រុកខ្មែរហ្នឹងអាហ្នឹងបើយើងប្រក្រាបបានគឺអាហ្នឹងហើយយើងចាត់វិធានការប្រក្រាបរឿងអំពើពុករួយអីហ្នឹង ក្រាបលុបបំបត្តិអាហ្នឹងណាបំរឹងសមត្ថភាពដឹកនាំបានប្រយោជន៍ទៅណាបានប្រយោជន៍ទៅវាជាអ្នកគ្រប់គ្រងគេឈ្មោះវាបានប្រយោជន៍មកប្រទេសជាតិរដ្ឋហ្នឹងស្មានហ្នឹងវាមានអាហ្នឹងមានរឿងអាក្រក់អាហ្នឹងប្រទេសណាក៏មានដែរអាហ្នឹងចង់និយាយចឹងដូចពូប៉ាប់និយាយចឹងខ្ញុំធ្លាប់និយាយថាអាហ្នឹងទីណាក៏មានដែរប៉ុន្តែប្រទេសគេមានថាកើតមានគេចាត់វិធានការពួកអារដ្ឋប្រព្រឹត្តបទល្មើសហ្នឹងហ៎ អ្នកដឹកផ្សាយស្រាវជ្រាវនឹងគេបានរង្វាន់ទៅទៀតណាអញ្ចឹងទៅប្រទេសគេវាល្អអំពើពុករួយក៏មានប្រទេសណាក៏មានប៉ុន្តែអ្នកដែលប្រព្រឹត្តអំពើពុករួយស្រុកគេជាប់គុកអត់មានខ្វល់រឿងថាមន្ត្រីថ្នាក់ប្រព័ន្ធទេសម័យរដ្ឋមន្ត្រីទីនេះទៅប្តីគេដែរហើយតែពាក់ព័ន្ធនឹងទៅគុកនឹងទៅមានទោសចាស់ស្រុកខ្មែរវាអត់ណាពុករួយវាអត់ណាចង់និយាយថាពុកអត់រួយហ្នឹងហើយ ແລະខ្ញុំចង់បញ្ជាក់អញ្ចឹងអញ្ចឹងយើងគ្រប់គ្នាយើងឃើញហើយអារបបរបស់ហ្នឹងហើយអារបបបិសាចអារបបទុរយុទ្ធថោកទាបវាខ្វាច់ធ្វើល្អវាអត់ចង់ឲ្យណាដឹងទេហើយអាទាំងអស់ហ្នឹងវាព្យាយាមដាក់បាំងដើម្បីអីដើម្បីតែផលប្រយោជន៍ក្បាលពួកវានឹងបាក់ពួកវានឹងអត់មានផលប្រយោជន៍ទេជាតិមានផលប្រយោជន៍ជាជនខ្មែរឯណាទេអត់មានទេហ្នឹងហើយអារបស់បងប្អូនទៅយល់ណាគឺមានអត់ហ្នឹងពួកវាគឺអត់មានស្អីតែម្ដងហ្
bye.